ទទួលបន្ទុកការងាររួមនិងក្រៅពីការងាររួមគឺលោកទទួលបន្ទុកការងារដឹកនាំការងាររដ្ឋបាលទូទៅការងារសន្តិសុខសម្រាប់ស្នប់សាធារណៈកិច្ចការប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនកិច្ចការប្រយុទ្ធប្រឆាំងនឹងការជួញដូរមនុស្សកិច្ចការងារគ្រប់គ្រងគ្រោះមហន្តរាយនិងអាណាបាក់ក្នុងនាមក្រុមប្រឹក្សារបស់ខ្លួនបាទយើងមើលទៅគឺការងាររបស់លោកបាទលោកគ្រប់គ្រងក្រុមរួមហើយប៉ុន្តែថែមពីការគ្រប់គ្រងរួមគឺការងារសន្តិសុខសម្រាប់ធ្នាប់នេះគឺគាត់គឺលោកគ្រប់គ្រងតតែម្ដងបាទក្នុងនោះគឺមានលោកចាត់ចាត់ចាត់តាំងឲ្យអាបារងទទួលជួយគាត់នៅក្នុងការងាររបស់គាត់ដែរទី2លោកលោកហេងអាបារងស្រុកជួយអាបាស្រុកលើការរៀបចំដែនដីទៅធ្វើរូបនីយកម្មសំណង់នៅភូមិបាលការងារគ្រប់គ្រងតំបន់ការពារធម្មជាតិបាទនោះគឺការងារដែនដីគឺលោកលោកហេងគាត់ទទួលបន្ទុកបាទទី3លោកអេងសំដុល្លារអាបារងស្រុកជួយទទួលជួយអាបាស្រុកលើការងារហិរញ្ញវត្ថុការងារថវិកាការងារលទ្ធកម្មការងារគ្រប់គ្រងទ្រព្យសម្បត្តិរដ្ឋការងារផែនការគ្រប់គ្រងឃុំនិងការងារស្ថិតិជាបរដ្ឋជាជនការងារអភិវឌ្ឍសហគមន៍5មាន5 5គោលដៅ5ហេតុផលវាយើងនិយាយខ្លីថា5ហេតុផលទី1ឈប់សម្រាប់ចាំឆ្នាំគឺសំដៅទៅលើឈប់ការឈប់ដែលផ្អែកទៅលើសិទ្ធិមន្ត្រីរាជការមានន័យថាយើងច្បាប់កំណត់ឲ្យយើងបានឈប់សម្រាប់15ថ្ងៃនៅក្នុងមួយឆ្នាំហ្នឹងហើយអាហ្នឹងដល់យើងឈប់នៅក្នុងចន្លោះក្នុងយើងរើសយកថ្ងៃណាមួយនៃ15ថ្ងៃហ្នឹងគេហៅយើងដាក់នៅក្នុងសំណើសុំឈប់សម្រាប់ប្រចាំឆ្នាំដែលយើងរំលោះថ្ងៃណាពី15ថ្ងៃនោះច្បាប់ឈប់សម្រាប់រយៈពេលខ្លីច្បាប់ឈប់សម្រាប់លំហែមិត្តភាពចាំមើលទៅខ្ញុំនឹងបញ្ជូនឆ្លើយនេះចូលទៅក្នុងក្រុមរបស់យើងដើម្បីយើងដៃយល់ខែបាទហើយទី4ឈប់សម្រាប់ជំងឺជាបាលជំងឺហើយនិងទី5ឈប់សម្រាប់ដែលគ្មានដោយមានភារកិច្ចផ្ទាល់ខ្លួនខ្ញុំមករយៈពេលកន្លងមកនេះគឺយើងសង្កេតមើលឃើញមន្ត្រីរបស់យើងឈប់សម្រាប់ប៉ុន្តែអត់សូវមានដំណឹងឬក៏អាចជូនដំណឹងឲ្យប្រធានអង្គភាពឬមួយអីទេហើយពាក្យច្រើនគឺយើងអត់ឃើញមកហើយគ្មានដំណឹងតែម្ដងបាទនេះគឺយើងមើលទៅទៅសិទ្ធិរបស់យើងសុខឈប់សម្រាប់មន្ត្រីរាជការគឺមានតែ5